សូមជូនរឿងស្ដេចក្អែកការកូនសេចក្តីដំណាលថា កាលពីព្រេងនាយមានស្ដេចក្អែកមួយបានរស់នៅលើចុងឈើដ៏ខ្ពស់មួយ ទីនោះជាកន្លែងដ៏សុខសាន្តនិងមានសុវត្ថិភាព ថ្ងៃមួយស្ដេចក្អែកក៏បានរៀបចំពិធីមង្គលការផ្សំផ្គុំកូនប្រុសស្រីរបស់ខ្លួនទ្រង់សប្បាយប្រតិយណាស់ ហើយចង់ឲ្យពិធីនេះអធិកអធមស្ដេចក្អែកបានចាត់ឲ្យពួកពលរេរបស់ខ្លួនហើរទៅអញ្ជើញភ្ញៀវសត្វទាំងឡាយនិងរកចំណីអាហារ ពួកគេបាននាំយកត្រី សាច់និងផ្លែឈើគ្រប់មុខមកកទុកយ៉ាងច្រើន ចំណែកឯបងអណ្ដើកវិញក៏ត្រូវបានអញ្ជើញដែរគាត់ខំវាក៏ខ្វេសខ្វះនឹងគេដែរប៉ុន្តែគាត់មកដល់ក្រោយគេ ព្រោះជើងរបស់គាត់ខ្លីៗពេក ពេលមកដល់គល់ឈើដ៏ធំរបស់ស្ដេចក្អែកគាត់ងើយមើលទៅលើឃើញគេស៊ីផឹកយ៉ាងសប្បាយអ៊ូអរអណ្ដើកឃ្លានណាស់ស្រក់ទឹកមាត់តែមិនដឹងធ្វើម៉េចនឹងឡើងទៅបាននឹងគេ ស្រាប់តែពេលនោះបងពស់មួយក្បាលបានលួនមកដល់អណ្ដើកក៏សួរថា បងពស់ទៅណាដែរពស់ឆ្លើយថា ខ្ញុំទៅស៊ីការកូនបងក្អែកឃើញអណ្ដើកចង់ទៅឡើងទៅលើដែរពស់ក៏និយាយថា បើចឹងបងអណ្ដើកឯងខំកន្ទុយខ្ញុំមកខ្ញុំនឹងអូសឡើងទៅ តែប្រយ័ត្នណាស់ហាមនិយាយឲ្យសោះបើហាមាត់និយាយនឹងរបូតធ្លាក់មកដីមិនខាន អណ្ដើកត្រេករណាស់ក៏ខំកន្ទុយពស់ជាប់ពស់ក៏ចាប់ផ្ដើមលូនឡើងទៅលើចុងឈើដោយនាំអណ្ដើកទៅជាមួយ ពួកគេបានឡើងខ្ពស់ទៅខ្ពស់ទៅ អណ្ដើកភ័យផងអផងព្រោះចិត្តបានស៊ីអាហារឆ្ងាញ់ហើយលុះទៅដល់ការនៃមេឃឈើខាងលើពស់ក៏លូនចូលទៅក្នុងចំណោមភ្ញៀវទីបំផុតពួកគេបានមកដល់ហើយ ស្ដេចក៏ឯកក្រឡេកឃើញអណ្ដើកក៏ស្រែកសួរដោយការគួរសមថាយីបងអណ្ដើកអញ្ជើញមកនឹងគេដែរអណ្ដើកភ្លេចខ្លួនដោយចង់ឆ្លើយតបនឹងពាក្យគួរសមក៏ហាមាត់ឆ្លើយថា បាទមួយរំពេចនោះគាត់ក៏របួតមាត់ពីកន្ទុយពស់អណ្ដើកក៏ធ្លាក់ខ្ពកពីលើចុងឈើមកដីគាត់មិនត្រឹមតែខានស៊ីការប៉ុណ្ណោះទេថែមទាំងមានគ្រោះថ្នាក់ទៀតអណ្ដើកធ្លាក់មកដល់ដីបណ្ដាលឲ្យខ្ទៀមស្នោកជាប់ស្នាមប្រេះរហូតមកដល់សព្វថ្ងៃនេះហើយជាមូលហេតុដោយគេតែងនិយាយថា មនុស្សមាត់អណ្ដើកគឺមនុស្សដែលនិយាយមិនមើលកាលៈទេសៈ